ឯគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតសម្ពោធដែលប្រើប្រាស់អគារការិយាល័យកណ្ដាលថ្មីរបស់ខ្លួនដែលមានកម្ពស់10ជាន់នៅក្នុងខណ្ឌអទួលគោកបាទអគារការិយាល័យកណ្ដាលថ្មីរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតមកកបាទដែលមានកម្ពស់10ជាន់មានទីតាំងស្ថិតនៅក្នុងខណ្ឌទួលគោករាជធានីភ្នំពេញត្រូវបានធ្វើពិធីសម្ពោធជាផ្លូវការនៅព្រឹកថ្ងៃទី29ខែមិថុនាឆ្នាំ2018ក្រោមវត្តមានឯកឧត្តមជាចន្ទោទេសាភិបាលធនីកាជាតិនៃកម្ពុជាលោកជាផលឡារិនអគ្គនាយកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតបានឲ្យដឹងថាចាប់តាំងពីឆ្នាំពីបើគឺ1991មកដល់បច្ចុប្បន្នគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតមានអតិថិជនប្រមាណជាង400,000នាក់និងបានផ្តល់ឱកាសការងារជាង4,000មុខតំណែងនៅទូទាំងប្រទេសព្រមជាមួយនឹងការសម្របសម្រួលនិងពង្រីកអាជីវកម្មខ្នាតតូចបើគឺខ្នាតតូចបំផុតខ្នាតតូចនិងមធ្យមនិងក៏ដូចជាអតិថិជនដែលបានបង្កើនកម្រិតជីវភាពរស់នៅកាន់តែប្រសើរផងដែរជាងនេះទៀតកត់ត្រឹមខែឧសភាឆ្នាំ2018ផលបើគឺផលប័ណ្ណប្រាក់កម្ចីរបស់អមរិតមានការកើនឡើងជាវិជ្ជមានរហូតដល់$746,000,000ហើយទំហំនៃប្រាក់បញ្ញាបានកើនដល់$368,000,000ជាមួយនឹងទ្រព្យសកម្មសរុបចំនួន$865,000,000ដោយឡែកតទៅទៅនឹងអគារការិយាល័យកណ្ដាលថ្មីកម្ពុជា10ជាន់ដែលសម្ពោធនៅពេលនេះឆ្លើយតបទៅនឹងបើគឺបាទឆ្លើយតបចំពោះបុគ្គលិករបស់ខ្លួនដែលបានខិតខំបំពេញការងារអស់ពីកម្លាំងកាយចិត្តនិងការទទួលខុសត្រូវនិងទំនុកចិត្តខ្ពស់និងជាការបង្ហាញពីការបដិញ្ញាចិត្តយ៉ាងមុតមមដើម្បីក្លាយជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដ៏រឹងមាំប្រកបដោយនិរន្តរភាពពិសេសដើម្បីឆ្លើយតបទៅនឹងតម្រូវការហិរញ្ញវត្ថុដល់កសិករសហគ្រាសខ្នាតតូចបំផុតខ្នាតតូចនិងមធ្យមក៏ដូចជាមហាជនទូទៅខណៈដែលបច្ចុប្បន្នអមរិតមានបណ្ដាញប្រតិបត្តិការចំនួន155សាខាទូទាំងរាជធានីខេត្តអគ្គនាយកជាចន្ទោបានចាត់ទុកអគារទីស្នាក់ការការិយាល័យថ្មីនេះបានបង្ហាញពីភាពរឹងមាំនិងរីកចម្រើនថែមទៀតរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិត MOO បាទក៏ដូចជាការបង្កើតទុនបើគឺបង្កើនទំនុកចិត្តរបស់សាធារណជនទូទៅនិងវិនិយោគិនជាតិអន្តរជាតិមកលើវិស័យធនាគារនិងហិរញ្ញវត្ថុជាពិសេសវិស័យមីក្រូហិរញ្ញវត្ថុកម្ពុជាក្នុងបរិបទសន្តិភាពស្ថិរភាពនយោបាយនិងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចអគ្គនាយកមានជំនឿមុតមមថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិត MOO នឹងបន្តចូលរួមគាំទ្រការអភិវឌ្ឍវិស័យមីក្រូហិរញ្ញវត្ថុកម្ពុជាព្រមទាំងបង្កើនទូនីតិអន្តរការីយកម្មហិរញ្ញវត្ថុតាមការបើគឺតាមរយៈការផ្ដល់ឥណទានដល់ប្រជាជនមានចំណូលទាបពិសេសគឺប្រជាជននៅតំបន់ដាច់ស្រយាលដែលពិបាកក្នុងការទទួលបានសេវាហិរញ្ញវត្ថុផ្លូវការហើយថាធនាគារជាតិនៃកម្ពុជានៅតែបន្តគាំទ្របទប្បញ្ញត្តិប្រកួតប្រជែងប្រកបដោយតម្លាភាពបាទដើម្បីរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចទីផ្សារប្រកបដោយចីរភាពស្របតាមការវិវត្តជាក់ស្ដែងនៃប្រព័ន្ធធនាគារ